Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ไอ้เลิกชวนมาฮะเคยเลิกอัดตัวอัดโจ้เลยจะทําสายแต่เฮ้ยอ่ะมาบ่ายเลิกรอมื้ออันเลิกรอมื้อจริงไห้ติ๊กแต่สระดาวเป็นชายเกมื้อเลยจ้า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 จ
Ai school a pram pon ya yeung tik pe hoy. At kna pai. Ai khoen yeung ngoy rohot te. Hai ai ban ai ngoy chang? Ai thmun a ni. A ai lai te pi bro te chop sai ko ai te meu rong. Mok kong me ai nha mon men doi che krom me te. On saat on saat on saat. Pon an pon an. Ai. Lên bông mà chơi phiền. Lên là chặn mà hai xây mà chơi phiền. Ê, à đưa hút mày chanh hả? Ê, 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 à mày chanh bay cái phân xa hả? Ê, mò chụp lên mong lưng. À mày chơi, hả? À mất mơ mơ bạch tình bay cái khôn sạch đường hả chẳng? ลุยลุยชกชกชกมือชิงสั่นแน่อาตัดมาแน่ไอ้เธอไอ้จังฮะมันแน่ใจគ្នាច្បាស់លាស់មកឈរអ្នកភ្លៀងខុសសាច់រឿងគេអស់ឃើញហើយងាកអោបងអោបហើយសាក់ម៉ានឲ្យអញសាក់តាំងពីគូរ៉ារឿងល្ខោនគេពងសំដែងចូលតួសាច់រឿងរឹងយៈត្រូវចាក់មានេះហេតុអីបានជាមកសាច់ដុល្លារដេញវាយគេឯងចឹងហ៎ឯងត្រូវវាឲ្យគេឆ្វេងទីស្អាមហើយដល់ប៉ះពាល់ដល់សបោណត់ ໃສ່ເລືອງຕາໃຫ້ບ້ອງອ້າຍຄັງປະຈັນຄໍເລືອງຈັ່ງແນ່ໆໆໆຊຽມແນ່ຊຽມອັດນິດໂຕແນ່ເຮັດມາບ້ອງອ້າຍສອງເກຕັງລົງຕອງເກປະປົນແນ່ສະລະປະໃຫ້ຮ່ວມອ້າຍອັງກຸຍຕາປີປະໄຈປະຈັນເກເອົາເບິດອອກບານຕັ້ງສັດເລືອງເກບໍ່ມັນສໍາໄດ້ឲ្យສະຫນັດຈັ່ງໄມ່ຕ້ອງຄເນດລໍມືຕູສະເນກຈົນ เรื่องไอ้ฮัดไอ้มกมดก็ปนได้อันนี้เว้ยนี่อดធ្វើกุ้ยแต่พักประปนรอซีจังแน่บ่าวไอ้สำเร็งก็บ่รู้นะลูกมันสงสัยละอ้อนะឥឡូវកែខ្លួនឡើងឈប់បច្ច័យប្រចាំទៀតមិនមែនទេណាបងពាក់មីបងអាចមិនត្រូវចំណាយពេលវេលាអត់ប្រយោជន៍អញ្ចឹងទេបងជាកូនខ្មែរមួយរូបបងត្រូវចេះគិតរិះរកគិតពីអនាគតនឹង កូនរបស់យើងណាបងចាណែបងហើយបងទៅរិះរកផលិតផលល្អល្អបងមិនខ្វះទេអត់តែបងមានផលិតផលល្អទីផ្សារមានក្រុមណាបងជាពិសេសកសួងពាណិជ្ជកម្មនៃប្រជាណាចក្រកម្ពុជាលោកខិតខំណារិះរកទីផ្សារលោកផលិតផលអរជាពលរដ្ឋខ្មែរណាបងហើយជារៀងរាល់ឆ្នាំមកលោកតែងប្រកាសកម្មវិធីដូចក្នុងរាត្រីនេះអញ្ចឹងណាបងចា គឺលើកទី3ហើយណាបងនៅទីតុងកែបនេះណាបាទខ្ញុំសូមតោងបងត្រូវចេះកែខ្លួនបងទៅធ្វើអត់ប្រយោជន៍អញ្ចឹងទេល្អហើយកែខ្លួនណាបងណាខ្ញុំគាត់តែលេខសិល្បៈមានអីខុសមានអីខុសទេចាចាប់ពីពេលហ្នឹងទៅអូនត្រូវកែខ្លួនហើយមកវឹកហាត់ជាមួយក្រុមសិល្បៈបោះបងព្រោះឥឡូវនេះរដ្ឋាភិបាលកំពុងតែលើកស្ទួយវិស័យសិល្បៈតែទេណាអូបងមានលទ្ធផលល្អចាប់ពីកន្លែងសន្និមត់ថាចប់រាល់កំហុសក៏ស្គាល់មិនសូមមេត្តាខន្តីអំពី
អរគុណច្រើនបាទហើយដៃយកមីក្រូប្រងឲ្យដបស្រាមកវិញចាអរគុណឥឡូវនេះរឿងកំ្លែងបានចប់ទៅហើយនៅសល់បတ်ចម្រៀងប្រមាណបတ်ទៀតគឺមានរឿងកំ្លែងមួយវគ្គទៀតអនុញ្ញាតឲ្យតួកំ្លែងផ្លាស់សម្លៀកបំពាក់ទៅតាមសមាសភាពនៃការសម្ដែងរបស់តួនីមួយៗបတ်ចម្រៀង3បတ်នេះគឺតម្រូវទៅលើលោកហូឡាវីបកស្រាយនៃចម្រៀងដែលមានចំណងជើងថាកេងសុបិនសោះចាកេងសុបិនសោះបានន័យថាកេងយល់សុបិនទេបတ်ទី2មានចំណងជើងថាឆ្នាំងចាស់បាយឆ្ងាញ់បកស្រាយដោយកញ្ញាឆោមឆពុំចាបတ်ទី3តម្រូវទៅលើលោកអុកណារីមនិងកញ្ញាឆោមឆពុំបកស្រាយនៃចម្រៀងដែលមានចំណងជើងថាដំណើរញ៉ែញញងញ៉ែញញងហ្នឹងមិនញ៉ែញញងញ៉ែញញងចឹងហ៎ញ៉ែញញងនៅក្រាមកក់អាមានស្រុកមួយនៅត្រាំកក់មានស្រុកញ៉ែញងដែរបានអញ្ចឹងសូមអាដាមទេសរដ្ឋមន្ត្រីក្រសួងបាទ